បងកាលមុនម៉ៃបរិញ្ញាបត្រខ្ញុំតងស្រីខ្ញុំធ្វើឲ្យបានសម្លេងផងដែរឥឡូវទៅខ្ញុំមើលម្ដងអូយប្រហែលប្រហែលម្ដងទេធ្វើអត់កើតទៀតណាតែខ្ញុំមើលបងណាអូសំតោអរិនហើយមកវិញជួតអើយអឡើងចឹងទៅឲ្យលេខទូរស័ព្ទហ្នឹងមកចាំយើងទៅញ៉ាំអីជាមួយគ្នាគ្រប់ជាការសំតោណាអរគុណតែម្ដងណា